អឺប្អូនស្រីធ្វើការខាងសែលនៅសន្តាគារអនន្តរាផ្កាយ5ចិត្តអាកន្លែង Fairy Civil ណាអនន្តរាចិត្តអាកន្លែងអាកតយៈណាណាហើយគាត់មានកូន3កូនគាត់ប្រុសផ្លោះ2នាក់21ឆ្នាំហើយហើយប៉ុន្តែ20ឆ្នាំក្រោយមកទៅមានកូន baby មួយទៀត1ឆ្នាំហើយគាត់នេះជាថកាយកង់ជាអ្នករៀបកង់កង់តួណានោះបើសិនជាត្រូវការជីកង់អីបងប្អូនណាមកជីកង់ណាប្រាប់មកបងប្រាប់ទៅគាត់អញ្ចឹងណានៅកង់គាត់ចាមានក្រុមមួយតែជាសាប្រាប់អូណាបានមកបានទៅទៀតណាអរអ្នកខេតដតីបើត្រូវការជីកកង់សៀមរាបអីណាអ្នកប្អូនស្រីជាអ្នករៀបចំតួកង់ជាអ្នករៀបចំតួកង់គាត់មានកង់ច្រើនណាស់គាត់អាចដឹកជញ្ជូនដល់សន្តាគារគ្រប់ទីកន្លែងបានអូគេនេះបាត់ចៅខ្ជូតជាចាំយូរមែនចាំយាយតាហេឡូគឺហេឡូខ្ជូតគឺដាវភឿនបងណា